ខ្ញុំបាទឈ្មោះអៀកំសែងជាដំបងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានលើកនេះខ្ញុំឆ្លើយតបទៅคลิปវីដេអូរបស់លោកហេងថាលសាវុធដែលបានឆ្លើយតបមកខ្ញុំហើយនៅការនិយាយហៅថាការវេកញែកការឆ្លុះបញ្ចាំងថាខ្ញុំនឹងជាអ្នកសួរបែរជាទៅមានកំហុសថែមទៀតដូច្នេះខ្ញុំនឹងបញ្ជាក់បង្ហាញឲ្យលោកហេងថាលសាវុធនឹងមុននឹងការកាត់សេចក្តីវាមិនដែលអ្នកដែលទៅមានសំណួរសួរហើយទៅមានកំហុសទៅវិញទេដូច្នេះរឿងយើងបើកវេទិកានយោបាយមួយលោកត្រូវដឹងឲ្យច្បាស់លាស់ពីរឿងវេទិកានយោបាយដូចជាក្នុងនាមយើងជាអ្នកដឹកនាំយើងទៅយល់ពីអ្វីជាតួនាទីអ្នកឯងជាអ្នកដឹកនាំហ្នឹងត្រូវតែឲ្យឆ្លើយនៅសំណួរអ្វីដែលគេសួរបើអ្នកឯងសួរអ្នកឯងឆ្លើយកើតអ្នកឯងឆ្លើយតែអ្នកឯងឆ្លើយមិនកើតអាហ្នឹងជាសិទ្ធិអ្នកឯងតែខ្ញុំមិនបានបង្ខំអ្នកឯងឲ្យឆ្លើយទេដូចជាចំណុចមួយមានតែអ្នកឯងទេមកហុំពាត់ខ្ញុំហើយមកមិនឲ្យខ្ញុំឆ្លើយហើយរាល់សំណួរក៏នៅសំណួរខ្ញុំសួរថាតើនៅក្នុងរយៈកាលឲ្យលោកស្ដាប់ប្រជុំឲ្យច្បាស់លាស់បុគ្គលណាក៏ដោយគេអាចឆ្លើយបានទាំងអស់នៅក្នុងប្រទេសនៅក្នុងពិភពលោកឲ្យតែអ្នកដែលចាប់អារម្មណ៍ពីប្រទេសជាតិខ្មែរយើងអ្វីក៏ដោយនេះមិនមែនចាំកលៈទេសៈណាដែលទៅឆ្លើយទេកលៈទេសៈណាក៏អាចឆ្លើយបានដែរហើយបើយើងមិនចង់ឆ្លើយទេយើងប្រាប់ថាឥឡូវខ្ញុំមិនអាចឆ្លើយកើតរឿងនេះវាចប់ហើយដូចជាវាគ្មានរឿងអីទៅហៅថាវាត្រូវតែត្រូវពិភាក្សាគ្នាទៅចូលនៅក្នុងបន្ទប់នៃការនិយាយស្ដីទេតែឥឡូវខ្ញុំចាក់នៅសំឡេងលោកហេងថាលសាវុធហ្នឹងដែលមកបកស្រាយដូចជាមិនទាន់សមស្របឲ្យកាត់ទោសមកបែរជាខ្ញុំខុសទៅវិញបាទចាក់បន្ថែមទៀតមើលមករឿងលោកអ៊ីកំស្រីខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងចំពោះសភាពការបែបនេះដែលកើតមានឡើងហើយមនុស្សខ្លះគេបែរជាទម្លាក់ហោះទៅលោកសំនាទីទៅវិញបើយើងពិនិត្យមើលសភាពការឲ្យច្បាស់ទៅគឺលោកសំនាទីពុំបានដឹងអ្វីទាល់តែសោះក៏ប៉ុន្តែដោយសារខ្វះការពិចារណាក្នុងចំណាត់ការហើយដោយសារចរិតខ្មែរដែលនិយមបកពួកដែលគ្មានការពិចារណាក្នុងការចាត់ចែងហើយដែលជាទម្លាប់អាក្រក់មួយនៅក្នុងសង្គមខ្មែរមានច្រើនណាស់មកហើយចំណុចហ្នឹងលោកហេងថាលសាវុធឯងនិយាយនៅក្នុងលក្ខណៈកាន់ជើងហើយដូច្នេះមិនមែនហៅថាជាអ្នកវិភាគដើម្បីឈោទៅលើជំហរឯករាជ្យឬក៏ជំហរជាក្រិតណាមួយឲ្យត្រឹមត្រូវទេលោកឯងដឹងទៅការវិភាគហ្នឹងគឺហៅថាគ្រប់គ្រងសំរងស៊ីមិនបានទៅនិយាយពីរឿងការពិតទេយើងតោងទៅយល់ឲ្យច្បាស់លាស់ក្នុងតួនាទីយើងជាអ្នកដឹកនាំយើងជាមេបកហើយខ្ញុំសំណួរខ្ញុំសួរខ្ញុំសំដៅទៅខ្ញុំសួរមេបកមិនមែនខ្ញុំសួរពីអាមីអាថោងមករៀនឃ្លៀកខ្ញុំទេតែសំរងស៊ីក៏ខ្ញុំបានបញ្ជាក់ប្រាប់ហើយខ្ញុំសួរថាឥឡូវឯកឧត្តមសូមឆ្លើយតែសំណួរខ្ញុំតែមួយម៉ាត់ទេមែនឬក៏មិនមែនទេខ្ញុំអត់ឲ្យលោកទៅឆ្លើយច្រើនដល់មកខាត់ពេលវេលាផងដូចជាចំណុចនេះខ្ញុំចង់ឲ្យលោកឆ្លើយតែមែនឬក៏មិនមែនបែរជាលោកសំរងស៊ីក៏ប្រាប់ខ្ញុំថាឲ្យដាក់សំណួរទាំងអស់មកខ្ញុំទៅកំពុងតែដាក់នោះអាកូនចៅនោះវាហូបតែបើក្នុងតួនាទីវាជាកំហុសរបស់មេមើលឃើញសកម្មភាពអស់ហ្នឹងហើយទៅប្រាប់កូនចៅថាគុំឲ្យគាត់សួរតាមសំណួរទៅពីព្រោះសំរងស៊ីអាចបកដៃពួកនឹងរត់គេចតែហេតុអីបានសំរងស៊ីធ្វើងើយនេះវាជាកំហុសរបស់មេហេតុអីបានលោកឯងថាមិនមែនជាพ่อមេហេតុអីបានមកដោះស្រាយឲ្យលោកសំរងស៊ីដូចថាចំណុចហ្នឹងហើយដែលហៅមនុស្សដែលសំរងស៊ីនេះមិនមែនជាមនុស្សដែលដឹកនាំឲ្យទៅតាមលក្ខណៈជាលទ្ធិប្រជាធិបតេយ្យស្របទៅតាមច្បាប់អន្តរជាតិឬក៏ច្បាប់ដែលហៅថាជាមេដឹកនាំទេដូចជាមុននឹងលោកឯងកាន់ជើងអីមួយដូចកុំឲ្យមកឈោលអាហ្នឹងហៅទស្សនៈងុកងុលហើយទៅកាន់ជើងទៅលើអាមេដឹកនាំកំហុសវាហៅថាពេលដែលគេសួរត្រូវតែបែរមុខមកនិយាយជាមួយគេហើយទៅដាក់គាត់នៅសំណួរទាំងអស់បើអ្នកឯងឆ្លើយមិនបានក៏អ្នកឯងប្រាប់ឆ្លើយមិនបានទៅចប់ហើយវាមានរឿងអីទៅកើតឡើងទេហើយអាកូនចៅមកបង្ខំអីចឹងគាត់ទៅប្រាប់គេថាទុកឲ្យគាត់សួរទៅអាហ្នឹងវារឿងនោះវាចប់ហើយតែកំហុសវានៅលើមេមិនមែនកំហុសនៅលើអាពួកអាមីអាថោងនេះពួកអាមីអាថោងគាត់ជាអ្នកការពារប៉ុន្តែបើខ្លួនឯងបញ្ជាមិនការពារវាការពារមិនការពារវាស្ថិតទៅលើបញ្ជារបស់មេនេះខ្ញុំប្រាប់លោកហេងថាលសាវុធឲ្យបានច្បាស់លាស់កុំឲ្យមកឈោទៅលើទស្សនៈកសិកម្មឲ្យនិយមន័យហ្នឹងវាអត់ត្រឹមត្រូវទេបាទខ្ញុំចាក់បន្ថែមទៀតអត់ដំណោះស្រាយដែលត្រូវដោះណាទោះបីលោកអ៊ីកំស្រីប្រើពេលវេលាសួរសំណួរអ្វីក៏ដោយណាយើងត្រូវតែឲ្យលោកអ៊ីកំស្រីបញ្ចប់សំណួរនោះហើយសូមឲ្យលោកសំរងស៊ីឆ្លើយក៏ប៉ុន្តែលោកអ៊ីកំស្រីក៏ត្រូវតែយកសភាពការថាតើនេះជានីតិដែលយើងត្រូវពិភាក្សាជាមួយអ្នកនយោបាយអ្នកដឹកនាំដែលយើងធ្លាប់តែជួយគ្រប់គ្រងក្រៅប្រព័ន្ធដែរឬទេបើសិនជាលោកអ៊ីកំស្រីចង់សួរសំណួរអ្វីសំខាន់គួរតែនិយាយជាមួយគណៈកម្មការដើម្បីទៅនិយាយគ្នាណានៅក្នុងជួរគណៈកម្មការជាន់ខ្ពស់ដើម្បីដោះស្រាយនៅសំណួរខ្លះក៏ប៉ុន្តែខ្ញុំលោកហេងថាលសាវុធបែរជាមិនទាន់យល់ពីរឿងខ្ញុំជាអ្នកវិភាគនយោបាយដែលខ្ញុំបានបញ្ជាក់លោកជាច្រើនដងច្រើនសារមកហើយខ្ញុំជាអ្នកវិភាគនយោបាយខ្ញុំជាអ្នកដែលការពារជាតិខ្ញុំជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិការប្រព័ន្ធរាល់សម្ដីដែលខ្ញុំឡើងមកខ្ញុំបានបញ្ជាក់ប្រាប់សំរងស៊ីហើយពីព្រោះខ្ញុំមិនមែនយកនៅអ្នកវិភាគនយោបាយមកបញ្ជាក់ប្រាប់លោកសំរងស៊ីទេខ្ញុំជាអ្នកដែលការពារជាតិហើយនឹងជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិការប្រព័ន្ធរាល់សម្ដីដែលខ្ញុំសួរគឺខ្ញុំសួរដើម្បីបញ្ជាក់បង្ហាញឲ្យប្រជាជាតិហ្នឹងគាត់យល់ដឹងពីព្រោះប្រជាពលរដ្ឋគាត់មានឆ្ងល់ច្រើនណាស់វាដាក់សំណួរមកលើខ្ញុំដូចជាក្នុងទួលនីតិខ្ញុំមិនអាចទៅនិយាយបិទបាំងប្រជាពលរដ្ឋបានទេហេតុអីបានលោកឯងឲ្យខ្ញុំទៅកេះគ្នាទៅនិយាយក្នុងបន្ទប់ដូចជាអាហ្នឹងវាមិនក្នុងលក្ខណៈដែលហៅថាស៊ីបសុខគ្នាដើម្បីអីហើយមិនទៅហៅថាខ្ញុំជាអ្នកការពារជាតិ
ខ្ញុំបានបញ្ជាក់ប្រាប់ហើយខ្ញុំជាអ្នកការពារជាតិខ្ញុំគ្រប់គ្រងគណៈបកសង្គ្រោះជាតិការប្រព័ន្ធក៏ប៉ុន្តែអ្វីក៏ដោយខ្ញុំអត់ត្រូវការទៅនិយាយស្ងាត់ៗជាមួយសំរងស៊ីទេអ្វីក៏ដោយខ្ញុំត្រូវការរីកាប្រាប់ប្រជាពលរដ្ឋតើទង្វើសកម្មភាពអ្នកនយោបាយអ្នកនឹងទៅធ្វើយ៉ាងម៉េចទៅដើរយ៉ាងម៉េចនេះជាទូនាទីអ្នកនយោបាយត្រូវគិតគូរទៅយ៉ាងម៉េចហើយបើអ្នកនយោបាយខ្លាចខ្ញុំហៅខ្ញុំទៅជួបឬនិយាយអីបញ្យល់អីអានឹងជារឿងអ្នកនយោបាយតែខ្ញុំគ្មានសិទ្ធិទៅសុំអ្នកនយោបាយជួបក្នុងបន្ទប់ទេនេះខ្ញុំប្រាប់លោកហេងថាសវុតឯងឲ្យបានច្បាស់លាស់កុំឲ្យយកទស្សនៈហ្នឹងទៅនិយាយកាន់ជើងងុកងុលអត់មានបានត្រឹមត្រូវទេកុំឲ្យមកចែកបែងចែកគេហៅថាការវិធីដែលលោកហេងថាសវុតឯងមកកាត់ទោសមកធ្វើរបៀបចាយហើយការឲ្យតម្លៃមិនទាន់ដឹងថាអ្នកណាធ្ងន់អ្នកណាស្រាលហើយមកឲ្យចំណុចឲ្យមកលើជាកំសេងដូចនេះខ្ញុំមិនអាចទទួលបានទេបាទខ្ញុំចាក់បន្ថែមទៀតយើងសង្កេតឃើញចរិតរបស់ខ្មែរណាបានបណ្ដាលឲ្យមានការបែកបាក់មួយយ៉ាងធ្ងន់ធ្ងរដែលតម្លៃនៃអ្នកឲ្យវិធាននយោបាយដើម្បីជួយគណៈបកមួយមានការអន់ចិត្តមានការអស់តម្លៃហើយប្រជាប្រិយរបស់គណៈបកមួយដែលមានសមាជិកខ្វះការពិសោធន៍បាទនេះជាកំហុសរបស់លោកម្នាក់ដែលជាប្រធានគណៈកម្មការក្នុងការរៀបចំបាទគាត់អត់មានធ្វើដូច្នេះទេណាដោយសារខ្វះការពិសោធន៍នៅក្នុងការរៀបចំយើងមើលពីទីនោះហាក់ដូចជារញ៉េរញ៉ៃហើយណាវាคล้ายទៅជាសង្គ្រាមមួយទៅវិញអធិការបែបនេះគឺដោយសារខ្វះការពិសោធន៍របស់បុគ្គលមួយចំនួនណាជាពិសេសលោកសំរងស៊ីពុំបានមានកំហុសទេនៅក្នុងចំណុចនេះគឺណាមានតែអ្នកដែលរៀបចំគណៈកម្មការដែលជាជំងឺអែបអបនិយមមួយនៅក្នុងសង្គមខ្មែរដែលយើងសង្កេតឃើញកែភ្នែករបស់លោកម្នាក់ដែលកាន់មីក្រូហ្វូនបាទសម្លឹងលោកអៀកំរែងមិនមែននៅក្នុងន័យមិត្តភាពទេគឺហាក់ដូចជាគំនុំអ្វីមួយជាការស្អប់ក្បឺមួយណាដែលជាកំហុសគួរឲ្យសោកស្ដាយបំផុតខ្ញុំពុំកាន់ជើងលោកអៀកំរែងទេចំណុចដែលលោកអៀកំរែងខុសបន្តិចគឺលោកអៀកំរែងណាបានយកនីតិសួរសំណួរនោះមកអត្ថាធិប្បាយនយោបាយឬបញ្ចេញយោបល់ណាក៏ប៉ុន្តែប្រសិនបើលោកហេងថាសវុតមិនរឿងហេតុអីបានមកចោទប្រកាន់ថាខ្ញុំមានកំហុសរឿងខ្ញុំឡើងមុននឹងការដាក់សំណួរខ្ញុំត្រូវតែបង្វែរពីពាក្យដើម្បីបញ្យល់នៅពាក្យបានខ្ញុំអាចទាញយកមកជាសំណួរកើតមិនមែនជារឿងអត្ថាធិប្បាយអីទេតែក៏បើសិនជាអត្ថាធិប្បាយក៏មិនមែនជាចំណុចដែលខុសឆ្គងអីដែរអត់មានរឿងអីដែលខ្ញុំត្រូវខុសហេតុអីបានលោកឯងដាក់វិញ្ញាណមកដាក់កំហុសមកលើខ្ញុំក៏នៅការនិយាយស្អីដើម្បីបញ្យល់ជាតិគោលដៅជាវេទិកានយោបាយអ្វីយ៉ាងមកវេទិកានយោបាយយើងមានសិទ្ធិសួរហើយយើងមានសិទ្ធិថាធិប្បាយនយោបាយបញ្យល់ទៅប្រជាពលរដ្ឋឲ្យគាត់យល់ដែរពីបញ្ហាវិបត្តិសង្គមជាតិហេតុអីបានលោកឯងមកដាក់កំហុសមកលើខ្ញុំវិញដូចនេះអ្វីដែលលោកឯងចាត់គេហៅថាការបែងចែកពីភាពត្រឹមត្រូវខ្ញុំអត់ឲ្យលោកឯងមកកាន់ជើងខ្ញុំទេខ្ញុំបានបញ្ជាក់លោកហេងថាសវុតឯងឲ្យបានច្បាស់លាស់ខ្ញុំអត់ត្រូវការអ្នកកាន់ជើងទេតែខ្ញុំត្រូវការភាពយុត្តិធម៌ភាពបែងចែកឲ្យបានត្រឹមត្រូវហើយអ្វីក៏ដោយបើខ្ញុំធ្វើខុសអៀកំសេងនឹងចេញមុខមកទទួលកំហុសរាល់បញ្ហាអ្វីដែលកើតឡើងតែបើសិនជាអៀកំសេងអត់មានបានធ្វើខុសដូច្នេះសូមបដិសេធទាំងស្រុងមកនេះខ្ញុំបញ្ជាក់ប្រាប់លោកហេងថាសវុតឯងឲ្យបានច្បាស់លាស់កុំឲ្យយកទស្សនៈហ្នឹងមកចោទប្រកាន់មកលើអៀកំសេងថាដែលមានកំហុសខ្ញុំជាអ្នកដែលសួរសំណួរទៅលើរឿងនយោបាយខ្ញុំមិនបានទៅសួរពីរឿងបុគ្គលឯកជនដែលអ្នកឯងមករស់នៅយ៉ាងម៉េចឬក៏មានលុយយ៉ាងម៉េចអានេះខ្ញុំមិនបានទៅសួរសំណួរដែលក្រៅពីសំណួរនយោបាយទេដូចជារឿងអីមកចោទប្រកាន់ថាខ្ញុំមានកំហុសដែរខ្ញុំមានកំហុសរឿងអីខ្ញុំទៅសួរទៅជារឿងនយោបាយហើយក៏ជាវេទិកានយោបាយមកពីសំរងស៊ីវាដាក់សំណួរឲ្យគេសួរឲ្យបានតែខ្ញុំចេញមកសួរហើយទន្ទឹមនឹងពេលហ្នឹងក្នុងទួនាទីខ្លួនឯងជាមេដឹកនាំបែរជានៅពេលដែលគេសួរខ្ញុំប្រាប់ថាខ្ញុំសួរ 4-5 សំណួរហើយទៅពេលដែលសួរហ្នឹងខ្ញុំចង់ឲ្យឯកឧត្តមហ្នឹងឆ្លើយបណ្ដោយខ្ញុំកុំឲ្យចំណាយពេលដូចជាគាត់ថាមែនឬក៏មិនមែនទេសំណួរខ្ញុំសូមសួរ 4 សំណួរបែរជាបង្អាក់ឲ្យខ្ញុំបានតែ 3 សំណួរហើយងាកមុខទៅនិយាយជាមួយលោកសំហើយដូចជាចំណុចហ្នឹងដែលលោកហេងថាសវុតឯងទៅហេតុអីបានថាសំរងស៊ីអត់ខុសទៅទៀតលោកឯងទៅកាន់ជើងជ្រុលពេកហើយមើលទៅហើយលោកឯងទៅងុកងុលទៅលើសំរងស៊ីហ្នឹងខ្លាំងពេកហើយមើលទៅហើយខ្ញុំសូមសួរថាសំរងស៊ីមកទល់សប្តាហ៍ថ្ងៃតើបានបញ្ចេញអីទៅដល់សង្គមជាតិខ្លះជួយជាតិឲ្យបានអីខ្លះដើម្បីបញ្ជាក់ឲ្យថាយើងនឹងគួរគ្រប់គ្រងសំរងស៊ីហេតុអីបាទខ្ញុំបានបញ្ជាក់ប្រាប់ហើយខ្ញុំនៅតែគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែខ្ញុំដាច់ខាតមិនគ្រប់គ្រងសំរងស៊ីទេពីព្រោះវាមានកំហុសដ៏ធ្ងន់ធ្ងរកំហុសហ្នឹងមិនបានទៅហៅថាកំហុសរំដោះជាតិហេតុអីបាទខ្ញុំដាក់សំណួរសួរនៅក្នុងលក្ខណៈ3ចំណុចហ្នឹងទី1គេហៅថាតើឯកឧត្តមយល់ស្របទេប្រទេសជាតិខ្មែរយើងសប្តាហ៍ថ្ងៃនេះដែលទឹកដីដែលបាត់បង់តើឯកឧត្តមយល់ស្របទេហៅថាយួនយកទឹកដីខ្មែរនេះសំណួរដែលងាយស្រួលទេហើយបើសិនជាមិនហ៊ានឆ្លើយក៏ប្រាប់ថាខ្ញុំមិនអាចឆ្លើយបានអានេះវាចប់ហើយអានេះសំណួរទី1ដែលខ្ញុំត្រូវសួរខ្ញុំសួរទី2ឯកឧត្តមយល់ស្របទេគណៈបកប្រជាជនគឺជាគណៈបកបំរើយួនសម្រាប់ខ្មែរឯកឧត្តមយល់ស្របឬមិនយល់ស្របបើថាមិនយល់ទេឬក៏មិនយល់អានឹងឯកឧត្តមគាត់ថាសំណួរនេះក៏ខ្ញុំអត់អាចឆ្លើយបានដែរអានឹងប្រាប់មកវាងាយស្រួលទេណាចំណុចទី3ខ្ញុំសូមសួរថាឥឡូវវិនិច្ឆ័យកម្មទាំងអស់បណ្ដាលមកពីស៊ីអនុដែលបាត់បង់ទឹកដីទាំងអស់ហ្នឹងដែលរងទុក្ខវេទនាសកម្មភាពនយោបាយដែលបាត់បង់ទឹកដីរងទុក្ខវេទនាវិនិច្ឆ័យកម្មខ្មែរទាំងអស់តើបណ្ដាលមកពីស៊ីអនុមែនឬក៏អត់ចម្លើយមានតែមែនឬក៏អត់ទេបើសិនជាឯកឧត្តមឆ្លើយមិនកាត់ប្រាប់ថាឥឡូវខ្ញុំក៏អត់អាចឆ្លើយកាត់ដែរប្រាប់ទៅវាចប់ហើយវាអត់មានរឿងអីដែលកើត
ឡើងទេសំណួរទី4ចំណុចដែលសំខាន់ហ្នឹងដែលខ្ញុំចង់បានហ្នឹងគឺថាអាយដាមមិនយកខ្មែរណាធ្វើជាសត្រូវតែអាយដាមមកដល់ខ្ញុំសួរបែរជាបែរមុខទៅនិយាយជាមួយនឹងលោកសង្ឃអានេះខ្ញុំបំរុងសួរគោលដៅទៅសួរអីមុននឹងការសួរក៏ខ្ញុំឲ្យខ្ញុំបញ្យល់ពីហេតុផលអត់ហ្នឹងដែរអត្ថាធិប្បាយពីរឿងនយោបាយនៅស្រុកខ្មែរដែរមុននឹងខ្ញុំដាក់ចូលដល់សំណួរហ្នឹងបែរជាអាមីអាថោងវាមកគៀតគាត់មកហុំពាត់ខ្ញុំវាអត់សមស្របនៅក្នុងលក្ខណៈដែលហៅថាអ្នកដែលទទួលនៅសំណួរនឹងចម្លើយហើយហេតុអីបានលោកហេងខាងសវុតអីមកចោទប្រកាន់មកដាក់កំហុសមកលើខ្ញុំដាក់ខ្ញុំមានកំហុសដែរបែរជាសំរងស៊ីអត់មានកំហុសទៅវិញអាហ្នឹងលោកឯងកំពុងតែលំអៀងមែនទេហេតុអីបានលោកឯងមុខមើលទៅជាមួយនឹងសំរងស៊ីតែមិនយកសំរងស៊ីមកវិភាគមកអស់រយៈកាល20ឆ្នាំមកទល់សប្តាហ៍តើសំរងស៊ីបានជួយអីដល់ជាតិគាត់លោកឯងមើលឃើញរយៈកាលកន្លងមកឥឡូវនេះដល់ដំណាក់កាលដែលសំខាន់ទៅថែមទៀតលោកឯងដឹងថាសំរងស៊ីចុះស្រុកខ្មែរអ្នកណាអ្នកទូស្គាល់ទេអ្នកណាអ្នករៀបចំឲ្យចុះទេគឺហ៊ុនវណ្ណែដែលរៀបចំឲ្យសំរងស៊ីចុះទៅស្ថានទូតនៅស្រុកខ្មែរគេដឹងឮទាំងអស់នេះខ្ញុំប្រាប់លោកឯងឲ្យដឹងច្បាស់អានេះចំណុចទី1ដែលសំរងស៊ីទំនាក់ទំនងជាមួយនឹងគណៈបកប្រជាជនចំណុចទី2សំរងស៊ីបានទៅនិយាយជាមួយនឹងហ៊ុនសែនសូមធ្វើជាប្រធានសភាហើយឲ្យហ៊ុនសែននៅគ្រប់គ្រងអំណាចនៅក្នុងនីតិរដ្ឋបានន័យថាកាន់អំណាចនៅដដែលចំណុចហ្នឹងហើយទៅតាក់ទងជាមួយសខេងហើយលោកទៅទេហ្វូនទៅសួរសខេងសាមើលទៅតើមែនឬក៏មិនមែននេះចំណុចទី2ចំណុចទី3លោកឯងដឹងថាឡានដៃថ្មីហ្នឹងតែគេទិញអស់30-40ម៉ឺននៅក្នុងគណៈបកហ្នឹងតើលុយអ្នកណាគឺលុយលីយ៉ុងផាត់គឺតកែក្រុមហ៊ុនស្កសនេះខ្ញុំប្រាប់លោកឯងឲ្យច្បាស់ឡាស់ពីរឿងគណៈបកសំរងស៊ីអ្វីដែលគេដើរនយោបាយបង្រួបហ្នឹងមិនយកខ្មែរណាធ្វើជាសត្រូវហ្នឹងអាហ្នឹងហើយជានយោបាយដែលបាត់បង់ទឹកដីនោះនេះខ្ញុំប្រាប់លោកឯងឲ្យបានច្បាស់ឡាស់បើថាលោកឯងមិនដឹងខ្យល់ទេណាកុំឲ្យមកនិយាយទៅចូលទៅលើទស្សនៈកម្មជើងហើយថាសំរងស៊ីហ្នឹងស្អីគេជាមនុស្សដែលត្រឹមត្រូវមនុស្សដែលអស្ចារ្យមនុស្សដែលស្នេហាជាតិយកចំណុចអីមកស្នេហាជាតិអៀកំសែងលើកមុនគ្រប់គ្រងដោយសារអីដោយសារមិនទាន់មើលឃើញពីអបាយកលឥឡូវនេះអៀកំសែងមើលឃើញអបាយកលហើយបានចេញមុខមកវាយសំរងស៊ីដោយសារអីនេះជាអបាយកលបំគឺហៅថាបាត់បង់ទឹកដីនេះជានយោបាយដំណាក់កាលហ្នឹងបើលោកឯងរំដោះបានគឺបានបើរំដោះមិនបានទេប្រទេសជាតិយើងត្រូវចប់ហើយនេះខ្ញុំបញ្ជាក់ប្រាប់លោកហេងខាសវុតឯងឲ្យបានច្បាស់លាស់កុំឲ្យងប់ងល់ដោយគ្មានការវិភាគងើបឡើងតិចមើលទៅហើយវិភាគលើរចនាសម្ព័ន្ធដែលសំរងស៊ីធ្វើនយោបាយតាំងពី95មកទល់សប្តាហ៍នេះខ្ញុំបញ្ជាក់ប្រាប់លោកហេងខាសវុតឯងឲ្យបានច្បាស់លាស់អ្វីដែលលោកឯងធ្វើនឹងឲ្យបានត្រឹមត្រូវទេនេះខ្ញុំគាត់តែចង់បញ្ជាក់ឲ្យបានច្បាស់លាស់ឲ្យលោកយល់ហើយខ្ញុំចាក់បន្ថែមទៀតបាទគណៈកម្មការនៅក្នុងប្រទេសអូស្ត្រាលីនោះគួរតែឲ្យតម្លៃលោកអៀកំស្រេងហើយអនុញ្ញាតណាកន្លែងខ្លះដើម្បីឲ្យលោកអៀកំស្រេងសួរដោយខ្លីនិងឲ្យលោកសំរងស៊ីឆ្លើយដោយខ្លីបំផុតឬដោយការគួរសមក្នុងលក្ខណៈជាអ្នកនយោបាយលក្ខណៈជាអ្នកស្នេហាជាតិដូច្នេះសញ្ញានៃការបែកបាក់មួយបានកើតមានហើយនៅអបអរម៉ានីទៅវិញទៅមកនេះមិនមែនជាកំហុសរបស់លោកសំរងស៊ីដូច្នេះខ្ញុំក៏នៅសួរទៅលើចំណុចលោកឯងនិយាយថាមិនមែនជាកំហុសសំរងស៊ីបែរជាកំហុសរបស់បរិវារទៅវិញឥឡូវខ្ញុំលើកដើម្បីបញ្ជាក់ទៅក្នុងគណៈបកកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើគឺក្រុមពួកហ៊ុនសែនឥឡូវរយៈកាលកន្លងមកដែលយើងបាត់បង់ទឹកដីដែលយើងដែលត្រូវគេវាយគេធ្វើបាបប្រជាពលរដ្ឋដែលយកប្រជាពលរដ្ឋរងទុក្ខវេទនាគេយកដីធ្លីគេជន់ឈ្លីប្រជាពលរដ្ឋគេវាយគេធ្វើបាបគេបាញ់គេសម្លាប់ដូច្នេះសកម្មភាពទាំងអស់ធ្វើមកលើប្រជាពលរដ្ឋយើងបានន័យថាមិនមែនជាកំហុសរបស់ហ៊ុនសែនទេនេះវាជាកំហុសរបស់បរិវារពួកក្រុមកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើនឹងវាជាអ្នកធ្វើខុសទៅវិញទេមិនមែនជាកំហុសរបស់ហ៊ុនសែនទេបើសិនជាលោកឯងទៅវិញញែកទៅក្នុងទ្រឹស្ដីអស់នឹងហើយយកមកកាត់ទោសនៅលក្ខណៈដែលលោកឯងនិយាយហ្នឹងអានឹងវាចូលនៅក្នុងដូចជារឿងលោកឯងនិយាយថាជាមិនមែនជាកំហុសរបស់សំរងស៊ីវាបែរទៅជាកំហុសរបស់បរិវារក៏អត់ខុសពីដែលហ៊ុនសែនមកធ្វើសប្តាហ៍នេះដែលសម្រាប់ប្រជាពលរដ្ឋមកយកដីធ្លីប្រជាពលរដ្ឋទុកសោកវេទនាវិនិច្ឆ័យកម្មភាពនយោបាយដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់រងទុក្ខវេទនាទាំងអស់នេះមិនមែនមកពីហ៊ុនសែនទេអានេះមកពីបរិវារពួកវាអានឹងបើទៅទស្សនៈលោកឯងនិយាយចឹងហេតុអីបានលោកឯងដើម្បីវិភាគនយោបាយបញ្យល់ទៅលើប្រជាជាតិខ្មែរយើងថារឿងមកពីសក្ការៈបុគ្គលហ្នឹងឯងដែលធ្វើឲ្យប្រទេសជាតិយើងជួបនៅភាពមហន្តរាយជួបនៅការបញ្ចុះចម្រុងគ្នាហើយធ្វើឲ្យយួនមកយកទឹកដីបានក៏ដោយសារទៅលើទស្សនៈគេហៅថាសក្ការៈបុគ្គលតែផ្ទុយទៅវិញបែរជាលោកឯងវិញទៅជាជនខ្លួនឯងនេះទៅជាសក្ការៈបុគ្គលខ្លួនយើងជាអ្នកវិភាគនយោបាយបែរជាខ្លួនយើងជាអ្នកវិភាគនយោបាយបែរជាប្រែក្លាយទៅជាចៅក្រមចិនចិត្តក្តៅកាប់មុខនិយាយអត់ដឹងខុសត្រូវអញ្ចឹងដូចជាចំណុចហ្នឹងឯងដែលយើងមើលឃើញយើងបានន័យថាយើងបានទៅចោលគេទៅជាអត់មានការហៅថានិយមទៅលើសក្ការៈបុគ្គលបែរជាខ្លួនឯងនិយាយការវិញញែកទាំងអស់ទៅកាន់ជើងទៅលើសំរងស៊ីទៅវិញអាហ្នឹងគេមិនមែនហៅចៅក្រមទៅត្រឹមត្រូវទេអ្វីដែលលោកឯងធ្វើហ្នឹងមិនមែនជាអ្នកវិភាគនយោបាយចំចំណុចកណ្ដាលទេអ្វីដែលលោកឯងវិភាគនយោបាយនេះកំពុងតែអៀងអញ្ចឹងហើយបានលោកជាអ្នកវិភាគនយោបាយខ្លាយទៅជាចៅក្រមចំតិតក្តៅកាប់មុខលោកហេងថាសវុតនេះបានខ្លាយទៅជានាមថ្មីរបស់លោកហេងថាសវុតហើយខ្ញុំចាក់បន្ថែមទៀតជាតិតែគាត់មានការខុសយោបល់បន្តិចចំពោះលោកសំរងស៊ីដូច្នេះហើយបានធ្វើឲ្យកូនចៅសមាជិកនៅក្នុងគណៈបកសង្គ្រោះជាតិដែលមានជំនឿសក្ការៈនិយមនឹងណាមានការ
ការមើលឃើញមិនឲ្យតម្លៃលោកអៀកំស្រេងហើយយើងមើលទៅហាក់ដូចជាដេញលោកអៀកំស្រេងឲ្យចេញពីវេទិកានេះហើយជាចរិតរបស់ខ្មែរជាសង្គ្រាមមួយដែលនឹងកើតឡើងដោយសារតែខ្វះការពិសោធន៍ដោយសារតែភាពអែបអរបុគ្គលនិយមណាខ្ញុំពុំកាន់ជើងអ្នកណាទេក្នុងនាមខ្ញុំជាអ្នកសម្ភាសក្នុងនាមខ្ញុំជាអ្នកវិភាគម្នាក់នៅក្នុង Facebook ក្តីនៅក្នុងវិទ្យុក្តីខ្ញុំសង្កេតឃើញថាភាពខុសឆ្គងរបស់លោកអៀកំស្រេងបន្តិចទេដូច្នេះហើយគណៈកម្មការក្នុងការរៀបចំនោះដោយខ្វះការពិសោធន៍ហើយទឹកមុខម្នាក់ហាក់ដូចជាមានគំនុំបំឲ្យតម្លៃគ្នាណាលោកអៀកំស្រេងណាគួរតែនិយាយជាមួយគណៈកម្មការនោះក្នុងនាមលោកជាអ្នកវិភាគម្នាក់ណាដែលមានឈ្មោះល្បីល្បាញនៅក្នុង Facebook និង YouTube ណាដើម្បីជួបជាមួយលោកសំរងស៊ីនៅក្នុងផ្ទះឬក្នុងកិច្ចប្រជុំដ៏ពិសេសមួយរបស់គណៈបកសង្គ្រោះជាតិដើម្បីឲ្យតម្លៃរបស់មនុស្សម្នាក់មានតម្លៃហើយនឹងជៀសផុតពីការរិះគន់និងការសើចសប្បាយឬក៏ការរៀបអន្ទាក់របស់បកប្រជាជនខ្ញុំអត់យល់ស្របដែរសម្ដីលោកហេងថាសវុតឯងនិយាយមកចោតប្រកាន់មកលើខ្ញុំមើលថាខ្ញុំនឹងមានកំហុសពីរឿងដែលទៅសួរហ្នឹងខ្ញុំបានបញ្ជាក់ប្រាប់លោកឯងឲ្យបានច្បាស់លាស់មុននឹងខ្ញុំសំណួរខ្ញុំបានប្រាប់ថាខ្ញុំជាអ្នកវិភាគនយោបាយខ្ញុំជាអ្នកការពារជាតិហើយខ្ញុំគ្រប់គ្រងគណៈបកសង្គ្រោះជាតិការប្រព័ន្ធតែរកសម្ដីនៅការនិយាយស្ដីសំណួរសួររឿងអីដែលខ្ញុំត្រូវការទៅអូសំរងស៊ីចូលទៅក្នុងបន្ទប់ទៅការនិយាយស្ដីពីព្រោះខ្ញុំបានបញ្ជាក់ថាខ្ញុំជាអ្នកវិភាគនយោបាយហើយសំណួរទាំងអស់ហ្នឹងវាជាសំណួរជាតិហើយក៏គ្មានអីប៉ះពាល់អីដែរអ្វីដែលលោកឲ្យយល់ថាប៉ះពាល់សំរងស៊ីមិនឆ្លើយទៅចោលប្រាប់ថាឥឡូវនេះគាត់នឹងឆ្លើយប្រាប់ថាខ្ញុំមិនអាចឆ្លើយបានហើយសំណួរខ្ញុំសួរដល់ខ្លីហើយអ្វីក៏ដោយខ្ញុំបានបញ្ជាក់ចឹងត្រូវតែឲ្យពេលវេលាបញ្យល់នៅហេតុផលនៃសំណួរនីមួយតែហេតុអីបានមិនឲ្យសំណួរមកលើខ្ញុំដូចជាចំណុចហ្នឹងបែរជាចុះបញ្ចប់លោកឯងមកកាត់ទោសមកឲ្យខ្ញុំហ្នឹងជាអ្នកដែលមានកំហុសទៅវិញណាវាបែកសំរងស៊ីហ្នឹងដែលវាជាកំហុសរបស់សំរងស៊ីក្នុងទួលនីតិខ្លួនឯងពីព្រោះខ្ញុំជាអ្នកទួពីរឿងនយោបាយទួពីបញ្ហាប្រទេសជាតិទួពីវិបត្តិរបស់ប្រទេសជាតិក្នុងទួលនីតិយើងទៅស្ដាប់អ្នកសំណួរហើយអាចកូនចៅមកហុំពាត់ហ្នឹងហើយមិនប្រាប់ថាលោកឯងកុំឲ្យផ្អាកសំណួរគាត់កំពុងតែសួរមកលើខ្ញុំនេះវាជាកំហុសមេដឹកនាំមិនមែនគឺកំហុសរបស់អាកូនចៅមកហុំពាត់ទេពីព្រោះមេហ្នឹងឯងសងំឲ្យអាពួកអាកូនចៅមកហុំពាត់បើអាកូនចៅមិនទស្សនៈយ៉ាងណាក៏ដោយមេវាមិនមែនមើលមិនឃើញទេបើមេនៅស្រុកខ្មែរអានឹងយើងមកសួរនៅអូស្ត្រាលីអានឹងខ្ញុំអត់ប្រកាន់ទេដែលហៅថាមិនមែនជារឿងដែលប៉ះពាល់ជាមួយនឹងសំរងស៊ីតែអ្វីក៏ដោយនេះវាជាកំហុសរបស់សំរងស៊ីហេតុអីបាននៅលោកឯងថាសវុតឯងនៅតែងប់ងល់ជាមួយនឹងសំរងស៊ីបន្តទៀតពីព្រោះមនុស្សនឹងមិនមានគំនិតដែលហៅថារំដោះជាតិទេមនុស្សនឹងមានគំនិតបង្រួបបង្រួមជាតិអញ្ចឹងមកខ្ញុំដាក់សំណួរនឹងអត់មានការអីធ្ងន់ធ្ងរទេដូចខ្ញុំបានបញ្ជាក់ប្រាប់អញ្ចឹងវាអាចឆ្លើយបាននឹងងាយស្រួលប្រជាជាតិអាចឆ្លើយបានអត់ក៏មើលឃើញច្បាស់ដែរតើនយោបាយបង្រួបបង្រួមជាតិឬក៏នយោបាយរំដោះជាតិបើនយោបាយរំដោះជាតិសំណួរទាំង4ហ្នឹងវាពាក់ព័ន្ធនៅលើសំណួររំដោះជាតិអាហ្នឹងដែលឲ្យលោកឯងទៅយល់ពីសំណួរហ្នឹងមិនមែនកលតិស័កណាដែលយើងត្រូវសួរកលតិស័កហ្នឹងដែលយើងត្រូវសួរយើងងើបឡើងដើម្បីអីយើងនាំគ្នាជំរុញប្រជាពលរដ្ឋឲ្យងើបឡើងហ្នឹងគឺងើបឡើងដើម្បីរំដោះទឹកដីហើយបើងើបឡើងបង្រួបបង្រួមចាំបាច់ងើបព្រោះឥឡូវគេដាក់ចូលទាំង3ហ្នឹងមានសពវារួចរាល់អស់ហើយតើអ្វីដែលទុកសោប្រជាពលរដ្ឋដែលអ្នកដែលគ្រប់គ្រងពីដើមដែលអ្នកគ្រប់គ្រងគណៈបកប្រជាជនមួយបំណែកដែលគេមើលឃើញសកម្មភាពរបស់គណៈបក CNRP នេះគណៈបកសង្គ្រោះជាតិគេមើលឃើញបានគេសោកសុកចិត្តលក់អវ៉ាន់លក់អីទាំងអស់គេមកចោះចូលជាមួយសហការជាមួយនឹងគណៈបកសង្គ្រោះជាតិតែផ្ទុយទៅវិញយើងត្រូវយកគណៈបកសង្គ្រោះជាតិទៅចូលរួមជាមួយនឹងពួកអាក្រមចោលហើយចោះអាគ្នាដៃគ្នារត់ចោលគណៈបកប្រជាជនហើយមកចូលនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងតើឲ្យគ្នាទៅរស់នៅយ៉ាងម៉េចមិនដូចអាពាក្យហ្នឹងគេថាអាជនភ្លើពួកហ្នឹងមកភ្លើបែរជាចោលសាច់សេវាឆ្អឹងហើយមកចោលគណៈបកប្រជាជនហើយមកចូលនៅគណៈបកសង្គ្រោះជាតិអាហ្នឹងគេមិននៅចូលនៅក្នុងលក្ខណៈគេហៅថាចោលសាច់សេវាឆ្អឹងទេហើយតែបើលោកហេងថាសវុតឯងមិនបើកគួរបន្តិចមើលវិភាគកន្លែងហ្នឹងឲ្យច្បាស់បន្តិចមើលដោយសារទៅលើការជឿសំរងស៊ីហ្នឹងឯងដែលជួបនៅវិបត្តិដែលប្រជាពលរដ្ឋងាប់បន្តដោយសារអីដោយសារតែអានយោបាយកាន់ជើងហ្នឹងអាហ្នឹងដែលយើងបាត់បង់ទឹកដីដូចជាចំណុចហ្នឹងឲ្យលោកហេងថាសវុតឯងឲ្យយល់ឲ្យច្បាស់រាល់អ្វីដែលលោកឯងនិយាយណាអាហ្នឹងដែលលោកឯងនិយាយគឺប៉ះពាល់ជាតិធ្ងន់ធ្ងរហើយបន្ទាប់មកលោកឯងមកចាប់ប្រកាន់មកលើខ្ញុំមកកាត់ទោសមកថាខ្ញុំនឹងខុសបែរជាខ្ញុំសួរសំណួរដើម្បីជាតិឲ្យខុសហើយរឿងអីដែលខ្ញុំត្រូវការហៅសំរងស៊ីឲ្យចូលក្នុងបន្ទប់សំរងស៊ីបើចង់ជួបខ្ញុំឬក៏ចង់និយាយមុខខ្ញុំត្រូវតែហៅខ្ញុំទេត្រូវអញ្ជើញខ្ញុំចូលទៅក្នុងបន្ទប់មិនរឿងអីដែលខ្ញុំត្រូវការអញ្ជើញសំរងស៊ីមកចូលក្នុងបន្ទប់ខ្ញុំមានរឿងអីនេះខ្ញុំគ្រាន់តែជាអ្នកវិភាគនយោបាយក្រៅប្រព័ន្ធតាបើចង់ជួបខ្ញុំកុំឲ្យខ្ញុំនិយាយរឿងអីដល់តែមកអញ្ជើញខ្ញុំមិនមែនគឺខ្ញុំទៅអញ្ជើញសំរងស៊ីទេពីព្រោះអានេះវាជាជនក្បត់ដែលបញ្ហាធ្វើឲ្យសង្គមជាតិហ្នឹងជួបនៅភាពអហន្តរាយនេះវិនិច្ឆ័យកម្មខ្មែរយើងបន្តទៅទៀតនៅក្នុងនយោបាយអស់ហ្នឹងនេះខ្ញុំប្រាប់លោកហេងថាសវុតអីឲ្យបានច្បាស់លាស់កុំឲ្យយកទស្សនៈហ្នឹងមកចោទប្រកាន់មកលើខ្ញុំហើយវាបញ្ហាដែលខ្ញុំចង់បញ្ជាក់ឲ្យច្បាស់លាស់ជាចុងបញ្ចប់ខ្ញុំអៀកឹមសេងជាអ្នកវិភាគនយោបាយជាអ្នកការពារជាតិជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធបាទសូមអរគុណ